Sender ត្រូវបានគេស្គាល់ថាជាមនុស្សសុភាពម្នាក់ស្លៀកសម្លៀកបំពាក់ពណ៌សសក់ពណ៌សនិងក្រវ៉ាត់កពណ៌ខ្មៅគឺជាអតីតហ៊ានម្នាក់ក្នុងចំណោមអតីតហ៊ានដែលមានគេឈ្មោះល្បីល្បាញបំផុតនៅក្នុងពិភពអាជីវកម្មពិភពលោកអ្វីបើគាត់បានបង្កើតអាជីវកម្មមុនបំពង KFC ក្នុងវ័យ66ឆ្នាំក៏ដោយក៏គាត់បានធ្វើឲ្យអាជីវកម្មមុនបំពងពង្រីកខ្លួនបានជិត 20,000 កន្លែងនិងគ្របដណ្ដប់ជាង120ប្រទេសនៅទូទាំងពិភពលោកថ្ងៃទី26ខែមករាឆ្នាំ2019គឺជាវេទិកាទី22នាយកអំពីភាពជាអ្នកមានកម្ពុជារបស់លោក Colonel Sender គឺជាស្ថាបនិកក្រុមហ៊ុនមុនបំពង KSC វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋា Leading និងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដោយចាស់5របស់លោក Colonel Sanders មានដូចជាទី1ធ្វើខ្លួនឲ្យមានភាពទាក់ទាញខ្លាំងប្រសិនបើសួរថាតើមានអ្វីមួយដែលធ្វើឲ្យ Sanders រីកចម្រើនបានលឿនបំផុតនៅមុនបំពងរបស់គាត់ចម្លើយគឺថារបៀបលក់ខ្លួនរបស់គាត់អ្វីៗគ្រប់យ៉ាងតាំងពីបដាផ្សាយពាណិជ្ជកម្មធំៗរហូតដល់ប្រអប់ដាក់មុនបំពង KIC គឺបានចាប់ផ្ដើមបិទផ្លាស្ទិកនិមិត្តសញ្ញានៃរូបរបស់ Sender Sender គឺជាពាណិជ្ជករម្នាក់ក្នុងចំណោមពាណិជ្ជករអាមេរិកដ៏ជោគជ័យដំបូងៗដែលបង្រៀនពិភពលោកអំពីកេរ្តិ៍ឈ្មោះនិងភាពទាក់ទាញគាត់មានជំនឿថាគាត់មានផលិតផលដ៏អស្ចារ្យដែលអាចធ្វើឲ្យមនុស្សស្រឡាញ់ពេញចិត្តគ្រប់គ្រប់គ្នាប្រសិនបើពួកគេបានសាកល្បងទី2រកឲ្យឃើញពីវិធីធ្វើឲ្យសង្គមស្រីក្លៀន Sender មានលទ្ធភាពបង្កើតយុទ្ធសាស្ត្រពិសេសពិសេសមួយចំនួនដើម្បីទាក់ទាញអតិថិជនឲ្យធ្វើការសាកល្បងអាហាររបស់គាត់យុទ្ធសាស្ត្រដ៏អស្ចារ្យបំផុតរបស់គាត់គឺការរក្សាអាថ៌កំបាំងជុំវិញរូបមន្ត KFC គាត់យល់ថាជាទូទៅគ្មាននរណាម្នាក់ដែលមិនស្រឡាញ់ពេញចិត្តរូបមន្តល្អនិងមិនស្រេកឃ្លានស្វែងរកការពិតនោះទេយុទ្ធសាស្ត្រដ៏ជោគជ័យមួយទៀតគឺបំពេញតម្រូវការរបស់អ្នកម្ដាយដែលមានការងារគាត់បានបង្កើតកញ្ចប់ពិសេសមួយដែលងាយស្រួលកាន់យកទៅផ្ទះសម្រាប់អ្នកម្ដាយរវល់ការងារទី3ហ៊ានលះបង់អ្វីៗគ្រប់យ៉ាងដើម្បីការងារនៅពេលដែលខ្ញុំដោះស្រាយអ្វីមួយរួចហើយខ្ញុំនឹងបន្តធ្វើអ្វីមួយទៀតដែលខ្ញុំអាចធ្វើបានគាត់និយាយថាគ្មានពេលវេលាណាមួយដែលអាចរារាំងខ្ញុំមិនឲ្យធ្វើអ្វីមួយល្អបំផុតនោះទេខ្ញុំដឹងថាខ្ញុំអាចធ្វើវាបានហើយខ្ញុំនឹងជោគជ័យគាត់បន្ថែមថាអ្នកត្រូវតែចូលចិត្តការងាររបស់អ្នកអ្នកត្រូវតែស្រឡាញ់ពេញចិត្តនៅអ្វីដែលអ្នកធ្វើហើយអ្នកត្រូវតែធ្វើអ្វីមួយមានតម្លៃដែលនាំឲ្យអ្នកស្រឡាញ់ពេញចិត្តវាអ្វីៗទាំងនេះគឺជាតម្លៃដែលធ្វើឲ្យអ្នកបង្កើតអ្វីមួយពិសេសខុសប្លែកពីគេទី4បង្កើតស្តង់ដារឲ្យខ្ពស់ដើម្បីបង្កើនមោទនភាពផលិតផលប្រសិនបើអ្នកមានពេលសម្រាប់អ្នកមានពេលធ្វើអនាម័យ Sender គឺជាមនុស្សល្អិតល្អន់ម្នាក់ហើយគាត់តែងតែបានបង្ហាញនៅគ្រប់សកម្មភាពដែលគាត់អាចធ្វើបានគាត់ដឹងថាម្ហូបអាហារដែលមានរសជាតិឈ្ងុយឆ្ងាញ់និងការធ្វើទីផ្សារឲ្យមានភាពទាក់ទាញគឺនៅមិនទាន់គ្រប់គ្រាន់ទេសម្រាប់ធ្វើឲ្យអតិថិជនមកកាន់ហាងរបស់គាត់គាត់ថែមទាំងបានធ្វើឲ្យប្រកាសថា KFC ទាំងអស់គឺរក្សាបាននូវស្តង់ដារអនាម័យខ្ពស់បំផុតនិងបម្រើសេវាអតិថិជនល្អបំផុតគាត់និយាយថាមិនថារសជាតិសាច់មាន់ឆ្ងាញ់យ៉ាងណានោះទេប្រសិនបើអតិថិជនបានឃើញផ្ទះបាយកខ្វក់នោះពួកគេនឹងឈប់មកកន្លែងយើងមិនខាន
ទី5គ្មានអ្វីដែលតូចរហូតដល់ចាប់ផ្ដើមមិនបាននោះទេសហគ្រិនខ្លះគិតថាពួកគេត្រូវរងចាំរហូតដល់មានអ្នកវិនិយោគដ៏អស្ចារ្យមកចូលរួមជាមួយពួកគេនិងផ្ដល់ប្រាក់ឲ្យពួកគេទើបពួកគេចាប់ផ្ដើមអាជីវកម្មសហគ្រិនខ្លះទៀតមានចំណឿថាទាល់តែពួកគេមានការិយាល័យខ្លួនឯងឬមានបុគ្គលិកខ្លះជួយពួកគេទើបពួកគេអាចចាប់ផ្ដើមអាជីវកម្មបានតែបើយោងតាមបទពិសោធន៍របស់ Sender គឺសហគ្រិនទាំងអស់អាចចាប់ផ្ដើមធ្វើអាជីវកម្មគ្រប់ពេលវេលាសរុបសេចក្តីមកធ្វើខ្លួនឲ្យមានភាពទាក់ទាញខ្លាំងរកឲ្យឃើញវិធីធ្វើឲ្យសង្គមស្រីឃ្លានហ៊ានលះបង់អ្វីៗគ្រប់យ៉ាងដើម្បីការងារបង្កើតស្តង់ដារឲ្យខ្ពស់ដើម្បីបង្កើនមោទនភាពផលិតផលនិងគ្មានអ្វីតូចរហូតដល់ចាប់ផ្ដើមមិនបាននោះទេដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកម្ពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ